សួស្តីបងប្អូនអរគ្នាចឹងថ្ងៃនេះគឺមានសាឡាត់បងប្អូនណាចឹងបងប្អូនធ្វើសាឡាត់ធ្វើអាហារពេលព្រឹកគឺមានត្រសក់មានសាឡាត់យើងទិញមកពីម៉ាតចឹងណាហើយបងមន់ការ៉ុតអីចឹងទៅចឹងនេះគឺជានេះគឺធ្វើការលីគ្រឿងបងប្អូនហ្នឹងហើយលីគ្រឿងសាមញ្ញៗទេចឹងបងប្អូនទៅចូលរួមទស្សនាបងប្អូនអរគ្នាបងប្អូនអរគ្នាអញ្ចឹងយើងទិញតែខដែលមានជាតិប្រេង ចឹងនេះខ្ញុំបានកោះមកកំប៉ុងហើយគឺថាត្រីនេះគឺខនេះវាមានជាតិវាមានប្រេងនេះវាមានប្រេងបាទវាមានប្រេងនៅក្នុងហ្នឹងចឹងយើងអាចយកមកលីងមកឆ្ងាញ់បងប្អូនហើយបងប្អូនអរគ្នាមានប្រេងអូលីវបងប្អូនដាក់ប្រេងអូលីវទៅប៉ុន្តែខ្ញុំអត់មានគឺនៅក្នុងនេះវាមានណានេះគេគេដាក់វាចិត្តបលអយចឹងគេផលិតមកដើម្បីឲ្យយើងយកមកលីជាសាឡាត់បដោយបងប្អូនណា លីជាសាឡាត់បងប្អូនអរគ្នាគឺយើងចាក់ទឹកស៊ីអ៊ីវចូលទៅក្នុងទឹកខហ្នឹងបាទបាទមានអំបិលបាទអំបិលតិចតើហើយស្ករបងប្អូនណាយើងដាក់ស្ករតិចតើយើងលាយវាសិនយើងយកមកក្លប់ជាមួយនឹងបន្លែហ្នឹងចឹងណាយើងច្របល់ច្របល់វាចឹងទៅចឹងវិធីសាស្ត្រនេះគឺងាយៗទេបងប្អូនហ្នឹងហើយចឹងយើងកូរកូរទឹកខហ្នឹងទៅ ទឹកខហ្នឹងគឺយើងយើងនិយាយថាវាមានប្រេងມັນវាមកស្រាប់ដើមបងប្អូនណាតាមកំប៉ុងទឹកខហ្នឹងបងប្អូនទិញទឹកខមើលទៅបាទជាប្រភេទធូណាអីចឹងណាវាមានប្រេងមកស្រាច់នេះគឺត្រីនេះខ្ញុំទិញបានទាំងធំៗបងប្អូនណាទិញពីម៉ាតមកចឹងយើងជ្រុំសាច់នឹងឲ្យវារៀងបែកតូចៗចឹងទៅ បងប្អូនអរគ្នាអញ្ចឹងយើងចាប់ផ្ដើមដាក់ត្រីខហើយនឹងទឹកប្រេងក្នុងត្រីខហ្នឹងបាទអញ្ចឹងយើងធ្វើការច្របល់ច្របល់ចូលគ្នាទៅគឺថាមានរសជាតិឈ្ងុយឆ្ងាញ់ហើយពួកយើងញ៉ាំបន្លែអញ្ចឹងយើងញ៉ាំដើម្បីសុខភាពបងប្អូនណាហើយយើងច្របល់ច្របល់អញ្ចឹងមកនេះជាអាហារពេលព្រឹកបងប្អូនហើយខាងអឺរ៉ុបអីគេជួយចាត់ញ៉ាំបន្លែអញ្ចឹងបាទញ៉ាំបន្លែ គេបាច់ទៅឆ្មាដាក់ចំនួនពេញយូរលីវអីចឹងណានឹងពេញប៉ះមានអីចឹងទៅហើយនេះគឺចាប់ដើមច្បល់ហើយតសក់នេះគឺខ្ញុំដាំនៅផ្ទះខ្លួនឯងបាទតាក់តងនឹងបន្លែសាឡាត់អីផ្សេងផ្សេងយកមកធ្វើគេសាឡាត់នេះគឺយើងទិញមកពីម៉ាតបាទទិញមកពីម៉ាតនេះគឺទិញតែមួយថងមួយថងចឹងណាតែមួយថងហ្នឹង ជាពីដុល្លារហាងបីចិត្ត3ឡាដែរទិញមកមានពីប៉ះមានមួយឈុតបានគេបងគេយើងធ្វើបានពីពេលដែរគ្រួសារយើងទូចណាយើងធ្វើបានពីពេលដែរលេមួយទៅសក់មួយអញ្ចឹងទៅអូខេឥឡូវយើងច្របល់បានសពហើយគឺយើងអាចញ៉ាំបានហើយបងប្អូនទទួលទានបានហើយអញ្ចឹងគឺងាយងាយបងប្អូនបងប្អូនចង់ហូប ជាលក្ខណៈសាឡាត់អញ្ចឹងអាចលាយតាមវិធីនឹងទៅបងប្អូនចង់ទិញប្រេងអូលីវក៏ទិញទៅនឹងវាមានប្រេងចុះខុសគ្នាប៉ុន្តែបើខ្ញុំគឺវាមានប្រេងអ៊ីមរ៉ាល់ម៉លទៅខធូណាណាដែលមានប្រេងតែគេដាក់មានប្រេងអូលីវឬក៏ប្រេងអីនៅក្នុងស្រាច់អញ្ចឹងណាឬក៏គេហៅថាប្រេងអីគេមួយទៀតនោះប្រេងសាន់ហ្វ្លាវើគេហៅប្រេងផ្កាឈូករ័ត្នអានេះ គេដាក់វាចិត្តបលអយអញ្ចឹងណានេះគេដាក់វាចិត្តបលអយអញ្ចឹងគេផលិតមកដើម្បីឲ្យយើងយកមកលាជាសាឡាត់បដោយបងប្អូនណាលាជាសាឡាត់បដោយបងប្អូនអរគ្នាឥឡូវនេះគឺវីដេអូដល់ទីបញ្ចប់ហើយអញ្ចឹងសូមជម្រាបលាបងប្អូនតែប៉ុណ្ណេះបាទអញ្ចឹងវិធីលាយងាយងាយបងប្អូនណាដែលយើងទិញមកពីម៉ាតដើម្បីយកមកទទួលទានអញ្ចឹងណាអូខេបាយបាយជួបគ្នាទៅវីដេអូក្រោយបាយបាយ